បាទសួស្តីថ្ងៃនេះខ្ញុំមកចែកចម្លែកជាមួយនឹងតកតងនឹង Telegram Telegram យើងដើម្បីឲ្យវា high security ដើម្បីឲ្យវាមានប្រព័ន្ធសុវត្ថិភាពខ្លាំងជាងមុនអញ្ចឹងខ្ញុំមកធ្វើការបង្ហាញតែម្ដងជាដំបូងយើងចូលទៅក្នុង Telegram យើងនេះជា Telegram យើងចូលទៅក្នុង setting ចូលទៅក្នុង setting យើងចូលទៅកន្លែង setting នៅក្នុងនេះបើសិនជាបងប្អូនដែលគាត់អត់ដឹងថាsign out Telegram ចេញយ៉ាងម៉េចចឹងណាអញ្ចឹងខ្ញុំបង្ហាញកន្លែងចំណុច sign out Telegram ចេញមួយដើម្បី sign out Telegram ចេញពីទូរស័ព្ទឬក៏កុំព្យូទ័របានយើងចូលទៅកន្លែងនេះនេះយើងចុច sign out មកវានឹងចេញអញ្ចឹងចូលចំណុចទី2ចំណុចទី2យើងទៅដាក់ privacy and security ចូលក្នុងហ្នឹងនៅត្រង់កន្លែងនេះនេះ local passcode អញ្ចឹង local passcode ហ្នឹងវាមានន័យយ៉ាងម៉េច local passcode ហ្នឹងតើតងនឹងlock ដូចយើង lock screen ទូរស័ព្ទអញ្ចឹងណាប៉ុន្តែវានៅក្នុង Telegram វាផ្សេងអញ្ចឹងយើងកំពុងតែបើកយើងអាចកំណត់ជានាទីឲ្យវាថាឲ្យវា1នាទីវា lock អូតូខ្លួនវាឬក៏5នាទីអញ្ចឹងណាដើម្បីកុំឲ្យគេចូលមកមើល Telegram យើងបានអញ្ចឹងយើងអាចដាក់ local passcode នឹងបានអញ្ចឹងយើងចូលទៅក្នុងកន្លែង local passcode ហ្នឹងយើងយកអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំវាយកូដខ្ញុំចូលខ្ញុំដាក់តាមតិចទេតែ3ខ្ទង់ក៏បានដែរណាតបមកយើងចូល save អញ្ចឹងយើងបាន save អញ្ចឹងយើងបានហើយយើងក្នុងនេះវាកំណត់ជានាទីអញ្ចឹងរយៈពេលដែលយើងអត់ប្រើវាក្នុងរយៈពេល1នាទីវានឹង lock វានឹងចាក់សោ Telegram យើងអូតូពេលយើងចង់បើកវិញយើងវាយ passcode ដែលយើងដាក់មុនហ្នឹងណាយើងដាក់មុនហ្នឹងទៅចូលទៅយើងចុចទៅវាលឹង load ឲ្យយើងហើយនេះជារយៈពេល5នាទីអញ្ចឹង5នាទី1ម៉ោងអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចកំណត់តាមហ្នឹងប៉ុន្តែសម្រាប់ខ្ញុំយក1នាទីអញ្ចឹងខ្ញុំចុចបិទទៅអញ្ចឹងខ្ញុំចូលទៅកន្លែងហ្នឹងម្ដងទៀតអញ្ចឹងមុនហ្នឹងវាកន្លែងនេះវា load ពាក្យអោបឥឡូវវាពាក្យ on load ពាក្យ on ហ្នឹងមានន័យថាយើង set passcode ហ្នឹងឲ្យបានហើយអញ្ចឹងដើម្បីយើងដឹងថា passcode ហ្នឹងវាមិនខ្ញុំបង្ហាញកន្លែងនេះ passcode នេះមិនថាទូរស័ព្ទដៃឬក៏កុំព្យូទ័រទេហើយយើងអាច lock passcode ហ្នឹងបានដូចគ្នាអញ្ចឹងអានេះខ្ញុំមកបិទណាអញ្ចឹងតើតងនឹងយើងចង់ចូល Telegram យើងវា load មកបែបនេះណាអញ្ចឹងបើសិនណាអ្នកផ្សេងដែលគាត់ចង់ចូលមើល Telegram យើងគឺចូលអត់បានទេតើតែគាត់មានlock passcode ដែលយើងដាក់មុនហ្នឹង3ខ្ទង់ហ្នឹងណាអញ្ចឹងខ្ញុំវាយបញ្ចូលខ្ញុំចុច submit អញ្ចឹងខ្ញុំអាចចូលបានធម្មតាអញ្ចឹងត្រង់កន្លែងហ្នឹងវាជាកន្លែងមួយសំខាន់សម្រាប់យើងធ្វើការងារមានគ្នាច្រើនសម្រាប់បុគ្គលឬក៏បុគ្គលិកណាដែលមិនល្អមានគំនិតមិនល្អមកលើយើងគាត់ចង់ដឹងពីព័ត៌មានយើងគាត់អាចចូលមើលបានប៉ុន្តែបើសិនជាយើងដាក់
log passcode នឹងហើយយើងព័ត៌មានដែលគាត់ចង់ដឹងអីគឺมันអាចចូលមើលបានស្រ័យតែចិត្តគាត់អញ្ចឹងណាអញ្ចឹងយើងអាចកំណត់ត្រង់កន្លែងហ្នឹងបានដោយសារតែភាគច្រើនយើងប្រើប្រាស់ក្នុងការទំនាក់ទំនងទៅតាមអនឡាញជាទូទៅប្រើទៅក្នុង Telegram ហ្នឹងហើយដោយសារតែវាងាយស្រួលអញ្ចឹងយើងដឹងពីវិធីសាស្ត្រដើម្បី log passcode Telegram ហ្នឹងក៏ល្អមួយយ៉ាងដែរអញ្ចឹងហើយមួយទៀតបើសិនជាយើងភ្លេចlog passcode ហ្នឹងវាក៏មិនមែនជាបញ្ហាអីដែរកន្លែងហ្នឹងយើងអាចsign out ចុចកន្លែង sign out កន្លែងហ្នឹងមកបន្ទាប់មកយើងនឹងបំពេញលេខទូរស័ព្ទយើងចូលមកវានឹងload ចូលមកបានធម្មតាប៉ុន្តែវាអត់ជាប់ជា passcode ដូចមុនទេអញ្ចឹងយើងអាចដាក់ passcode ថ្មីម្ដងទៀតបានអញ្ចឹងតើតងនឹងការបង្ហាញsecurity មានន័យថាប្រព័ន្ធសុវត្ថិភាព Telegram យើងមានតែប៉ុណ្្នឹងទេហើយវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញអំពីការដាក់ password និងការ remove device របស់យើងដែលយើងធ្លាប់បើកនៅលើ computer ឬក៏នៅលើទូរស័ព្ទអ្នកផ្សេងដែលយើងអត់បាន sign account យើងចេញវាក៏អាចជាប់នៅក្នុង device របស់គេដែរអញ្ចឹងណាអញ្ចឹងតើតោះនឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសូមអរគុណ